ជំរាបសួរនាងខ្ញុំឈ្មោះថៃសេណាមានអាយុ17ឆ្នាំសប្តាហ៍នេះខ្ញុំរស់នៅភូមិព្រៃស្លាឃុំព្រៃភ្នៅស្រុកពេរាំងខេត្តព្រៃវែងនាងខ្ញុំរៀននៅថ្នាក់ទី 10H នៃវិទ្យាល័យព្រៃភ្នៅនាងខ្ញុំបានប្រឡងកម្មវិធីយុវជនឆ្នើមទទួលបានជ័យលាភីវគ្គជ្រើសដំបូងដែលកម្មវិធីនេះរៀបចំដោយក្រុមការងារអភិវឌ្ឍយុវជនខេត្តព្រៃវែងកាលថ្ងៃប្រឡងនាងខ្ញុំយកចម្រៀងមួយបទដែលមានចំណងជើងថាស្ពានសាងស្នេហ៍ដែលនិពន្ធឡើងដោយសម្ដេចតាភ័យជាកិត្តិយសណាស់ដែលសម្ដេចតាប្រកាសសួររកនាងខ្ញុំចង់ស្គាល់និងកោតសរសើរខ្ញុំមានសេចក្តីត្រេកអរខ្លាំងមែនទែនរំភើបមិននឹកស្មានថាសម្ដេចតាផ្ដល់ពេញចិត្តនាងខ្ញុំដល់ថ្នាក់នេះក្នុងនាមជាចៅម្នាក់គ្មានអ្វីតបស្នងសម្ដេចដែលចូលនោះទេនាងខ្ញុំមានតែចម្រៀងស្ពានសាងស្នេហ៍នេះជូនទៅដល់សម្ដេចតាផ្ទាល់រលឹមលៀងស្ពានរលើប្រឡងរលោកមែនដើមពោទឹកហូលៀងស្លែស្រណងរីយំរ៉ែរ៉ែដោយបងបំពេបំពេញស្នេហាអរកាខ្នោច័ន្ទពេញមរមីប្រព្រំម្ចាស់រីកបកលយាណស្រុកក្រឆ្មាងច័ន្ទរះអើតអង្គកបដួងនេត្រារូបរាងអ្នកពីមកងស្នោច័ន្ទអនរចនាក្នុងដែនដួងចិត្តបងរងរបួសព្រោះជាតិសង្ស្នោបានគុណហត់ថាមៀងគ្រូវិចារគ្រូពេទ្យអំរិតសះមុងរមុងជុំចលដួងចិត្តមួយម៉ាត់បងថាអានិនលើពីអោសុនពីសូគេត្រកូលអ្នកពីមស្នេហ៍ឈាមអ្នកកងបងស្នេហ៍អូនស្មងសាងស្ពានរមរូប្រុសស្នេហ៍មានន័យអើយស្ពានពីមក៏ស្នេហ៍រកាខ្នោចៃរំលឹងនឹកឆ្នាំកើបីសាងស្ពានមេត្រីទឹកដីស្នេហ៍យើង